យន់គាថាអីហ្នឹងមិនមែនថាមិនប្រកែទេលោកណាថាមិនប្រកែស្រេចតែគេទៅអស់លោកអ្នកណាគេថាមិនប្រកែគឺតែស្រេចតែគេទៅប៉ុន្តែរបស់អស់ហ្នឹងវាប្រកែមែនពេលខ្លះនោះបិទតែវាមិនប្រកែឈ្នះស្លាប់មិនប្រកែឈ្នះឈឺតែថារឿងខ្លះវាប្រកែអញ្ចឹងមែនប៉ុន្តែមិនចេះតែគូលក់ទេណាអូបើគូលក់ប្រកែនោះមិនម៉េចទេអាត្មាគូលក់មកមកយន់ហ្នឹង10លានដុល្លារទៅដាក់ប្រទេសមួយមួយទៅកុំឲ្យប៉ារវ៉ាន់ណូវាបាញ់មកផ្ទុះកុំឲ្យគេពិបាកបង្កើតប្រព័ន្ធការពារក្របការពារអន្ទះអីព្រោះវត្ថុទាំងអស់ហ្នឹងយកទៅជារបរមិនកើតទេគឺតែគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើអញ្ចឹងណាខ្សែបរិទ្ធក៏ដូចគ្នាដែរគឺមិនមែនចេះតែចងលក់ចាកថាលក់មួយខ្សែប៉ុណ្ណេះប៉ុណ្ណោះយកទៅពាក់ចកេះមិនដឹងជាចាយ៉ាងម៉េចសោតយ៉ាងម៉េចជួនកាលទៅសរសេរទៅពីទៅពីយន់មិនចំយន់គាថាមិនចំគាថានោះអាខ្សែដៃខ្លះលោកបើកថាមើលទៅគ្មានអសរមកតួមួយអង្គក្នុងនោះទេចេះតែនាំគ្នាជឿពាក់ទៅពីទៅពីហ្នឹងទៅវត្ថុទាំងអស់ហ្នឹងគេឲ្យចំពោះមនុស្សដែលគួរឲ្យគេធ្វើសម្រាប់មនុស្សដែលគួរធ្វើព្រោះអ្នកដែលឲ្យដោយពិតប្រកបគេដឹងថាអ្នកនោះមានភ័យដែលកើតឡើងពីអមនុស្សបៀតបៀនឬក៏សិលវិជាធរណាបៀតបៀនទៅគេឲ្យខ្សែបរិទ្ធមួយដើម្បីទៅការពារតែពាក់ទៅក៏សុខដែរដល់តែយើងឃើញគេពាក់សុខអាគុណពវៀនក៏ទៅរកខ្សែមកពាក់កើតមហារាជក៏ទៅរកខ្សែមកពាក់ផ្ដាសាយក៏រកខ្សែមកពាក់ដល់តែពាក់ទៅមិនបាត់បន្ទោសខ្សែទៅទៀតហើយដល់តែអ្នកដែលយកវត្ថុទាំងអស់ហ្នឹងទៅជារបរគឺថាឲ្យតែឃើញយើងជឿទៅគេចេះតែថាទៅអូអ្នកឯងមានគ្រោះអ្នកឯងត្រូវស្នេហ៍អ្នកឯងត្រូវសិលអញ្ចឹងហើយណែពាក់ខ្សែទៅស្អីទៅបាត់តែឲ្យមានបាត់ឯណាជួនកាលពុលទឹកមុនពុលឆ្នាំនឹងស្លាប់ទេក៏មានដែរអូតែឲ្យទៅមិនស្គាល់ប្រភពស្គាល់មិនស្គាល់ប្រភពតែខ្ញុំកណាស្មាអត់ចេះអញ្ចឹងជាមួយទេណាលោកទាំងឡាយគឺថាឲ្យទៅបានតែឲ្យសម្រាប់មនុស្សគួរឲ្យជួយទៅបានសម្រាប់មនុស្សគួរជួយមិនមែនទេថាយកវត្ថុទាំងអស់ហ្នឹងទៅជារបរឲ្យគេជ្រះថ្លាឲ្យតែគេរាប់រកដើម្បីបានលៀបសក្ការៈបើយកទៅហឺហាសបាយឯណាក៏អត់ទេដូចតែគេល្បីអញ្ចឹងហ្នឹងគេថាអូព្រះអង្គល្បីទៅមានលុយទិញឡានទិញអីទៅឡានឯណារបស់គេហ្នឹងតែឈប់ជីទៅម្ចាស់គេយកទៅវិញមានទិញមានអីពីណាដល់តែព្រះអង្គឈប់ជីអញ្ចឹងទៅចូលភាសាចូលអីទៅម្ចាស់គេយកទៅវិញទៅអីទៅព្រះអង្គក៏មិនបានតែខ្វល់អំពុលអីទៅទេអាហ្នឹងអញ្ចឹងទៅប្រាក់នៅអស់លោកនាំគ្នាមានសទ្ធាហ្នឹងគឺថាកសាងហ្នឹងទៅមើលទៅតំណងឃើញហើយភ្នែកនោះបានតែកុហកពូតពោយកទៅណាទេលោកមើលតែថ្មដែលតម្រៀបទុកតែច្រាំងអូហ្នឹងទៅតែយើងមិនមែនយកស្លឹកឈើទៅទិញគេមកទេគឺថាសត្វតែត្រូវការថវិកាប៉ុន្តែថវិកាអស់ហ្នឹងព្រះអង្គមិនបានទៅរៃអង្គាសឃោសនាអីទេគឺតែយើងជ្រះថ្លាហើយក៏ថាព្រះអង្គធ្វើឲ្យអញ្ចឹងទៅដើម្បីឲ្យយើងបានបុណ្យបានកុសលទៅងាយស្រួលជាប្រយោជន៍ដល់ព្រះសាសនាផងប្រយោជន៍ដល់យើងទាំងអស់គ្នាផងអញ្ចឹងទៅនឹងគឺថាធ្វើតាមសទ្ធាអស់លោកដែលមានទៅតែបើមិនមានទេក៏ហីទៅទៅ មិនចាំបាច់តតែមានអីទេរឿងមកវត្តនេះគឺថាមកបានមានមិនមានដោយប្រការណាឲ្យតែត្រឹមមកគោរពប្រណិប័តដោយល្អប្រសើរទៅកុំឲ្យតែមកព្រោះសេចក្តីលោភលន់ណាមួយព្រោះសេចក្តីបោកប្រាស់បញ្ឆោតកុហកអស់អ្នកណាមួយនោះគឺថាកុំមកដោយសារអញ្ចឹងមកលើមានច្រើនណាស់លោកទាំងឡាយខ្លះនោះក៏តាំងខ្លួនទៅជាអ្នកនេះអ្នកនោះអីចឹងទៅអ្នកសម្រាប់ធម៌អីចឹងទៅណាខ្លះក៏គួលថាមានឈានមានសមាបត្តិមានអីចឹងទៅលោកទាំងឡាយហើយជឿអាត្មាទៅអ្នកមានឈានសងំដូចកែបនៅក្នុងរុនអញ្ចឹងមិនហ៊ានចេញមកទេគឺថាអ្នកដែលពិតប្រកបទៅជាគឺថាស្ងៀមស្ងៀមនឹងមិនដែលទៅលើកយកគុណពិសេសនោះមកពោលមកអួតមកនិយាយទេមានដែរតែនិយាយក្នុងន័យអប់រំបង្រៀនព្រានបដៅមិនបានយកមកតម្កុំតម្កើងផ្សព្វផ្សាយឲ្យគេដឹងឲ្យគេឃើញដើម្បីឲ្យគេជ្រះថ្លាឲ្យទេព្រោះអ្នកអស់នោះហេតុដូចម្ដេចទៅទើបបានគុណធម៌ដ៏ពិសេសនោះព្រោះថាមនុស្សទាំងអស់នោះមិនជាប់ជំពាក់នឹងហើយបានតែបានគុណធម៌ដ៏ពិសេសហ្នឹងដល់តែមិនជាប់ជំពាក់បាននូវគុណធម៌ដ៏ពិសេសយ៉ាងហ្នឹងលោកក៏ពុំមានដំណើរស្ងប់ទៅយ៉ាងហ្នឹងដែរលោកមិនបានមកខ្វល់អំពលនឹងយើងទេប៉ុន្តែយើងអ្នកដែលមិនមានទេចេះតែរត់តាមអស់លោកដែលលោកមានគុណពិសេសប៉ុន្តែលោកអនុគ្រោះដោយស្តង់ដែលហេភាពលោកក៏មិនបានរំពឹងថាតលតអ្នកឯងញ៉ាំងប្រយោជន៍ឲ្យដល់យើងទើបយើងសង្គ្រោះអ្នកដោយអបាយយ៉ាងនេះដោយអបាយយ៉ាងនោះគឺថាអត់ទេនឹងអស់លោកដែលលោកមានគុណពិសេសមិនមែនថាកវីតែក្បាលទៅត្រាក់ទៅត្រាក់ទៅត្រើកទៅត្រើកមកតើទៅថាឬក៏ថាអុចធុកបាត់ធំធំទៅអុចទៀនធំធំពាក់អង្កម្មធំធំស្លៀកសពាក់សមកដល់ថាអើកូនចៅណាឯងមានគ្រោះមានភ័យណាស់ចាំជួយណែត្រាស់មកលៀនមកមិនចឹងទេលោកទាំងឡាយហើយបើលោកទាំងឡាយត្រូវធ្មប់មែនណាបើតែអ្នកដែលគេចេះប្រកបពជាហ្នឹងគេសឹងតែផ្ទាត់ទឹកនឹងផ្ទាត់ទឹកនឹងកញ្ចោយកឲ្យលោកផឹកនឹងកជាដែរមិនបាច់ចាំយកកណល់មកត្រាស់បានជាទេជឿអាត្មាលោកគ្រូអាត្មាពីដើមមកដែលលោកបកែឧទាហរណ៍ថាខ្មោចចូលឯណាឯនងអញ្ចឹងមិនលោកសូត្រអីទេលោកប្រាប់ឲ្យយកទឹកទៅចំកដៃជាប់ខ្មោចនោះហើយអត់ទៅណារួចទេមិនចាប់ទៅទេមិនថៃឡៃរត់ទៅណាទេមានណាទៅប្រាប់គាត់មួយរៀល100អត់ផងនោះតើខ្មោចនឹងទេខ្លាចគាត់ខ្លួនឯងហ្នឹងគាត់ប្រាប់ឲ្យចេញទៅបានគាត់ស្រែកឲ្យចេញទៅមិនសូត្រមិនអីទេមិនឯណាអូមអាមឯណាវែងឆ្ងាយទេតាត្រាស់កណល់1លាន2លានមកកន្លះពីកន្លឹងនេះទេប៉ុន្តែអ្នកខូចទេដែលយកវត្ថុទាំងអស់ហ្នឹងទៅជារបរទៅជាអាជីពហើយយើងទៅមិនស្រួលចាញ់គេចាញ់អបាយគេលុយញើសឈាមមករកដោយលំបាកយកទៅឲ្យគេកេងប្រវ័ញ្ចអេអញ្ចឹងគេជួយគេមិនដឹងគុណទេល្មើលគុណគេទេថាមែនទេបើលោកដឹងគុណដឹងដោយរឿងផ្សេងឧទាហរណ៍ថាអឺខ្ញុំទៅហើយតែរកលោកអាចារ្យជួយឥឡូវបានជាសះស្បើយហើយខ្ញុំក៏នាំយកថវិកាប៉ុណ្ណេះប៉ុណ្ណោះតាមសទ្ធាដែលមានទៅជូនគាត់ជាការតបស្នងគុណអាហ្នឹងអត់ខុសទេប៉ុន្តែអាគេមិនតន់ជាផងទាមុនហ្នឹងអាហ្នឹងអត់ស្រួលទេយើងមិនមែនគ្រូពេទ្យទេណាគ្រូពេទ្យតែគេអស់ឆ្នាំអស់សារ៉ាងគេយើងក៏អស់ដែរប៉ុន្តែវិជ្ជាទាំងអស់នេះរៀនមកដើម្បីនឹងសង្គ្រោះមិនមែនរៀនមកចេះដើម្បីនឹង ដោះដូរប្រាក់ទេពិសេសតបោះអេសីទាំងអស់ហ្នឹងពាក្យថាតបោះមកពីអ្នកតបះធរអ្នកផ្ដាច់អ្នករំលត់អេសីប្រែថាអ្នកស្វែងរកគុណចឹងបើស្លៀកអីបើធ្វើអេសីហើយដើរទាលុយគេ1000 2100 200ធ្វើជាតបោះហើយទៅជាប់ជំពាក់អលុយបានបានព្យាបាលគេអត់លុយអត់ជួយគេដែរវាលែងតបោះហើយលែងអេសីយកតែស្បែកមកពាក់ហ្នឹងប៉ុន្តែខាងក្នុងគឺអ្នករស់ស៊ីហ្នឹងហ្នឹងអញមានខ្នើយកាច់ទិញទៅចៅឯងទិញទៅ1000 2000អីចឹងទៅបាត់ទៅអីស្អីហ៎បើបានខ្នើយចំអីទេគេខ្នើយជួលតពុងស្គាល់ហើយស្គាល់សម្រាប់ជួលតពុងនេះស្គាល់វត្ថុបុរាណអូអាស័យនេះស្គាល់ល្មមគុំចាញ់បោកគេទៀតដែរអីអីវបកែមែនតែបាញ់ជ្រុកពីណាមកបានខ្នើយទាំងថងយាមយកមកលក់អីគេនោះព្រានព្រៃល្មមតែធ្វើធ្នាក់បាញ់បានមួយមួយហ្នឹងគឺថាងាយទេមើលពីណាធ្លាប់ចាស់ចាស់ធ្លាប់ធ្វើព្រានដឹងណាមិនមែនតែបាញ់ឆៅទេណាធ្វើធ្នាក់ដេកមួយយប់ពីរយប់មិនទាន់បានមួយផងតែជ្រុកមិនមែនចេះតែមានខ្នាយមានអីនោះឯណារបស់អស់ហ្នឹងមិនមែនថាវាអត់ប្រយោជន៍អីទេប៉ុន្តែរបស់ក្ររបស់ក្រក៏មិនដែលមានទៅពីទៅពីអីចឹងទេហើយតែមានទៅពីទៅពីហ្នឹងសិតតែថារបស់ហ្នឹងវាបានពីណាយើងត្រូវដឹងអញ្ចឹងតែអញ្ចឹងអើយតាមផ្សារនេះគេលក់រនេរណោដូចតែស្ត្រីហ្នឹងមិនទេយើងទៅគិតសិនគេទិញមកមួយគូ5មួយគូ50000គេលក់ឲ្យយើងវិញមួយគូ5លាននេះចំណេញប្រមាណដងទៅអញ្ចឹងខ្ញុំកណាពលនេះមិនមែនចង់បន្តបន្អាប់អីទេប៉ុន្តែសូមឲ្យយើងចេះគិតពិចារណាថាសទ្ធារបស់យើងស្អីគួរស្អីមិនគួរជំនឿដូនតាយើងជឿយើងថែរក្សាយើងអភិរក្សហើយប៉ុន្តែកុំឲ្យគេប្រើប្រាស់ជំនឿអស់ហ្នឹងមកលើយើងហើយយើងធ្លាក់ខ្លួនឲ្យទៅជាឈ្នន់ដែលចាញ់បោកគេបោកគេហើយរបស់ខ្លះយកមកវាសុកមិនអីទេដល់បើយកមកវាមិនសុកវាទៅជាសៅវិញហ្នឹងក៏ពិបាកទៀតយើងមើលពីដើមមកចាស់ចាស់ផ្ទះយើងម៉ែឪយើងគាត់មិនដែលទៅកាត់កញ្ញើក្អែកឯណាមកចងរញីងរយោងតាមមុខផ្ទះដាក់លើហឹងអីទេដល់ខ្មែរសពថ្ងៃអភិរក្សដែរប៉ុន្តែបែបខុសទំនងផ្ទះខ្លះមកសត្វតែកញ្ញើក្អែករាប់សឹកមុខតែកូនឈឺមិនចេះចប់អស់មួយទៅមួយព្រោះតែធ្វើរឿងអត់ដឹងបុរាណគេធ្វើអាហ្នឹងមកគេមិនមែនចេះតែយកមកទៅពីទៅពីដូចយើងចឹងទេគេរងាប់អីត្រឹមត្រូវគេកាត់មកគេលុញគេសូនមកឲ្យតូចឲ្យល្អិតគ្រូគេយកបសែបនឹងមុនខ្ចប់នឹងកណាត់ចងនឹងចកេះអីទៅគេធ្វើជាខ្សែឲ្យយើងពាក់អីត្រឹមត្រូវតាមក្បួនតាមខ្នាតគេទៅមាន108ក្រប108មុខអីចឹងជាដើមចឹងទៅណានឹងគ្រូគេចេះមុនចេះគាថាចេះរបៀនចេះរបៀបក្នុងការប្រើប្រាស់ប៉ុន្តែដល់តែយើងអត់ចេះចេះតែយកមកស្មើនឹងយករឿងមកដាក់ខ្លួនព្រោះសត្វព្រៃមិនដូចសត្វស្រុកទេសត្វខ្លះកាចសត្វខ្លះ ស្លូតប៉ុន្តែទោះស្លូតក្តីកាចក្តីសត្វខ្លះអត់ចេះរស់នៅជាមួយយើងទេយ៉ាងណាមិញរបស់ព្រៃទាំងអស់ហ្នឹងក៏ដូចគ្នាដែររបស់ខ្លះកាចរបស់ខ្លះស្លូតរបស់ទាំងអស់ហ្នឹងខ្លះក៏មិនចេះរស់នៅជាមួយមនុស្សដែរអញ្ចឹងកុំស្រឡាញ់ពេកពកឈឺណែបញ្ញាក្អែកអីដែលយើងអត់ស្គាល់ប្រភពអត់ស្គាល់អីច្បាស់លាស់ហ្នឹងគឺតែកុំកុំអើបើអញ្ចឹងជឿលើអីទៅការពារព្រះអង្គជឿលើព្រះក្នុងផ្ទះជឿលើទេវតាក្នុងផ្ទះណែផ្ទះយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពជំនាញនោះហើយភូមិដីយើងម្នាក់ម្នាក់សឹកតែមានទេវតារក្សាគេហៅថាទេពព្រះភូមិនោះហើយអញ្ចឹងបើយើងមានសទ្ធាគោរពប្រណិប័តគាត់ដោយយកចិត្តទុកដាក់អ្នកអស់នឹងរក្សាការពារយើងបានហើយមិនបាច់ទៅរកទេពដតីពីក្នុងព្រៃមកការពារបន្ថែមនេះទេអ្នកព្រៃមិនប្រកាសថាខ្លាំងជាងអ្នកស្រុកទេដូចទេពជំនាញផ្ទះអីដែលយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរហ្នឹងគាត់ជួយយើងសឹងអីហ្នឹងទេពភូមិអីហ្នឹងយើងគោរពប្រណិប័តគាត់ឲ្យតែល្អប្រសើរទៅគាត់ថែរក្សាយើងសឹងអីហ្នឹងណាស់តែយើងដើរនាំរបស់ព្រៃមកដាក់នៅទៅយកពកឈើមកដាក់នៅទៅយកបញ្ញាក្អែកពីនេះពីនោះយកកដាញ់យកអីយកមកដាក់ទៅពីទៅពីហើយដល់តែមិនស្រួលចាប់ដើមរត់រកគេជួយហ่ะបើគ្រូនឹងចេះពិតប្រកបស្គាល់ប្រភពស្គាល់របស់អីទៅអត់អីទេខ្លាចតែគ្រូកន្លះសិនកន្លះដែរនោះណាដល់អញ្ចឹងពីណាជួយពីណាហើយចេះបិទផ្នែកថាទៅបើគេជាទៅរួយខ្លួនណាគេមិនជាទៅក៏តាមតាណាដែរនឹងខ្ញុំកណាខ្ញុំមិនមែនស្ដីបន្ទោបង្អាប់ខាងណាលើខាងណាទេគឺថាមនុស្សល្អមានគ្រប់ទីកន្លែងមនុស្សអាក្រក់មានគ្រប់ទីកន្លែងអញ្ចឹងដែរចឹងហើយរឿងខ្លះកុំចេះតែជឿហើយមនុស្សខ្លះអត់ស្គាល់ព្រះអង្គទេតែសប្តាហ៍ថ្ងៃគេស្គាល់គ្រប់តែគ្នាហ្នឹងលោកច័ន្ទមនីនោះណាគេមិនស្គាល់បើគេថាស្គាល់គេស្គាល់តែអញ្ចឹងមែនតែព្រះអង្គអត់ស្គាល់គេចឹងហើយកុំជឿទៅពេលទៅទៀនទៅគេបោកប្រាស់យើងទៅអស់លុយអស់កាក់ទៅមកយំសោករកព្រះអង្គឯណាព្រះអង្គអត់ដឹងរឿងតែបើមករកព្រះអង្គតាំងពីដើមអត់ដឹងបោកគេទេណាទៅថាតែតាមខ្សែរយៈដែលគេថាលឿនថាងាយថាស្រួលហើយអ្នកបោកយើងមិនដែលធ្វើខ្លួនលខិលខាជាងយើងទេវាធ្វើខ្លួនគ្រាន់បើជាងយើងទេណោះលខិលខាតែព្រះអង្គដែរអ្នកបោកនោះគេអត់លខិលខាទេគេមើលទៅតំណងណាដោយខ្លួនគេនឹងឯកឧត្តមលោកជំទាវអ្នកអញ្ញាអញ្ចឹងណាតែបើអ្នកនៅក្បែរព្រះអង្គមែនទេអត់អីទេធម្មតាខោខោទៅអាវក៏អាវទៅឲ្យតែបិទបាំងខ្លួនស្រួលបួលទៅមិនមែនថាមកហឺហាអីទេមនុស្សខ្លះមិនមែនគេបោកទេតែគេធ្វើខ្លួនដូចឈ្មួញអញ្ចឹងណាគាត់ទេគាត់ពួកជាដីទេគេបោកទេអ្នកគក់ជេហ្នឹងគេអត់បោកទេប៉ុន្តែគេគក់ជេហ្នឹងហើយចុះយើងចាំបាច់ទៅគក់ជេទៅអីបើយើងមិនមែនលក់ដីទិញដីផងនោះ គ្រាន់តែមកធ្វើបុណ្យនៅវត្តធ្វើទៅថ្ងៃណាបុណ្យទានទៅក៏ទៅជួបព្រះអង្គហើយបើតែថ្ងៃណាមិនបុណ្យមិនទានទេមកទៅនេះទៅនោះតាំងពីដើមមិនមែនឥឡូវហ្នឹងទេទៅទៅនេះទៅនោះអញ្ចឹងតាំងពីអើយមកមិនសូវនៅមកកន្លែងទេជួនកាលនៅស្មាននឹងឯខ្មែរអញ្ចឹងភ្លឺតែទៅនៅឯថៃក៏មានដែរទៅទៅទៅទាំងយប់ស្មានមិនសូវសោយសាយដូចទៅចិនថ្ងៃមុនអញ្ចឹងស្មាននឹងនៅឯខ្មែរឥឡូវទេភ្លឺនៅចិនយប់បន្តិចភ្លឺវិញដល់ខ្មែរវិញបាទទៅទៅយូរមិនសូវសោយសាយទេតែថាទៅទៅតែថាមិនទៅឲ្យដាក់ច្រវាក់អូបកទៅមិនទៅទេតែបើថាអត់ទៅហើយគឺអត់ដែរតែបើទៅទៅហើយតាំងពីដើមអើយមកនិយាយតាអាចារ្យគណៈកម្មការប្រសង់ក្នុងវត្តអីហ្នឹងនៅលោកដឹងអញ្ចឹងអញ្ចឹងមកស្មានថាពរមានឲ្យសួរពីគណៈកម្មការវត្តឲ្យសួរអំពីគ្រូសូត្រគឺប្រសង់ក្នុងវត្តដែលខ្ញុំកណាអាត្មាបានអទេសនាមឲ្យឃើញឲ្យស្គាល់កុំឲ្យឮពីអ្នកនេះអ្នកនោះព្រោះអ្នកអង្គហ្នឹងអ្នកគក់ជីទេអញ្ចឹងណាលោកណានៅថ្ងៃគេអត់បោកយើងទេតែគេគក់ជីមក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 បើត្រូវទៅគេបានលុយទៅបើខុសទៅគេចេះកុហកបន្ថែមមកលោកទៅផុតមិញអីចឹងទៅមានដែររឿងហ្នឹងកើតសពថ្ងៃហ្នឹងណែមកអត់ជួបគេថាលោកទៅផុតមិញហ្នឹងណាអឺដល់មកជួបឃើញនេះជឿខ្ញុំទេខ្ញុំថានៅនៅហ្នឹងច្រើនណាស់ច្រើនណាស់សពថ្ងៃចាំមិនដែរសូមឲ្យយើងភ្ញាក់រលឹកទៅណាកុំចាញ់បោកគេកុំឲ្យចាញ់ឆោតខ្លះមិនមែនបោកទេតែគេទៅឆោតហ្នឹងហើយគេទៅឆោតខ្លះក៏ប្រាប់ថាទេព្រះអង្គគង់នៅតែនេះព្រះអង្គគង់តែនោះទៅទៅតែជួបព្រះអង្គអីទេបើតែជួបឆ្កែព្រះអង្គរឿងផ្សេងទៅទៀតតែបើបានទៅជួបព្រះអង្គនៅទៅអាហ្នឹងមិនអីទេណាលោកបើទៅជួបឆ្កែព្រះអង្គទៅមិនវិញវាមិនចេះស្ដាប់ថាមករកព្រះអង្គឯណាអត់ទៅខំខំមិនស្មាតទៅជួយណាតន់ចុងកាលនៅឯណាឯនោះបាត់នៅមកនៅសូមឲ្យយើងកុំចាញ់ឆោតគេចាញ់ឆោតគេហើយសេចក្តីសុខត្រូវចេះសំយើងមិនអាចយកមកសុខទាំងដុំទាំងកពួនមកទេដូចទឹកភ្លៀងអញ្ចឹងណាមុននឹងពេញអង្គពេញអាងហ្នឹងគឺថាត្រូវសន្សំវាមួយតំណក់មួយតំណក់សេចក្តីសុខក៏ដូច្នោះដែរបើយើងចង់បានក៏បីសន្សំវាឲ្យរឿយរឿយគឺសេចក្តីល្អហ្នឹងឯងទើបបាននៅសេចក្តីសុខប៉ុន្តែបើយើងមិនសន្សំនៅសេចក្តីសុខឲ្យរឿយរឿយទេមិនសន្សំនៅសេចក្តីល្អឲ្យរឿយរឿយទេចាំទៅសុំពីដតីទាំងដុំទាំងកពួនតែម្ដងមិនបានទេដូចយើងត្រូវការលុយអញ្ចឹងណាសំទុក10000 20000 1000 2000ដល់តែយើងមានលុយដល់តែយើងត្រូវការប្រើប្រាស់វាខ្វះខ្លះយើងទៅខ្ចីគេបន្តិចបន្តួចមកទៀតបានតែបើទៅខ្ចីគេទាំងដុំទាំងកពួនហ្មងដូចមិនកើតទេអីឬក៏ទៅសុំគេបន្តិចបន្តួចគេចេះតែឲ្យតែបើទៅទាំងដុំទាំងកពួនហ្មងក៏ដូចជាគ្មានអ្នកណាគេឲ្យយើងដែរតែក្តីសុខដូចគ្នាអញ្ចឹងដែរបើយើងចេះសន្សំបន្តិចបន្តិចបន្តិចទៅនៅរមែងបានសេចក្តីសុខច្រើនតែបើយើងមិនសន្សំទេដេកតែចាំ នាំគ្នាជក់គ្រឿងញៀនណាចាំដល់ថ្ងៃណាមួយទៅសុំឆ្នាំដាច់គ្រឿងញៀននោះតែមកកបដាច់ចុះមិនអញ្ចឹងឯណារឿងហ្នឹងអត់បានទេបើតែយើងសំបន្តិចបន្តិចតែហើយសំហ្នឹងច្រើនដូចគ្នាថ្ងៃហ្នឹងសំញាតថ្ងៃក្រោយបានញាតច្រើនថ្ងៃហ្នឹងសំសត្រូវថ្ងៃក្រោយបានសត្រូវច្រើនតែប៉ុណ្ណឹងរឿងលើលោកហ្នឹងហើយបើថ្ងៃហ្នឹងសំសក្តីល្អច្រើនអនាគតបានសេចក្តីសុខច្រើនបើឥឡូវហ្នឹងសំអាក្រក់ច្រើនគឺថាសេចក្តីទុកមានច្រើនតែប៉ុណ្ណឹងហើយកុំប្រកាន់កុំប្រកាន់ថាអ្នកនេះអញ្ចេះអ្នកនោះអញ្ចឹងតែយើងនឹងក៏អញ្ចឹងដែរជឿអាត្មាទៅអូនគាត់នឹងក្រក់ណាស់អញ្ចេះមួយអញ្ចេះពីរតែយើងក៏នៅតែមានអញ្ចឹងដូចតែគ្នាទេយើងមិនអស់អាក្រក់ទេអាត្មាមិនជឿទេតាតាគាត់នៅស្រឡាញ់នារីក្មេងៗយាយយាយក៏នៅតែមានស្រឡាញ់បុរសក្មេងៗអញ្ចឹងដែរអានេះបើគិតតែរឿងខុសណាតាតានៅអាក្រក់យ៉ាងនេះយាយយាយក៏នៅអាក្រក់យ៉ាងនោះដែរបើយាយនៅនិយាយដើមតាឡើយហ្នឹងមិនដល់ល្អហ្នឹងទៅវត្តមិនទាន់សុំសិលផងលោកមិនទាន់ឡើងសាលាផងនិយាយដើមប្តីចែកគ្នាស្ដាប់បាត់ហើយហ្នឹងមើលណាគាត់បាយយ៉ាងពីណាហើយមនុស្សតាមគ្នាអាក្រក់បើថាមានយាយមួយគាត់សរសើរប្តីគាត់ថាល្អអញ្ចេះមួយអញ្ចេះពីរយាយមួយទៀតគាត់មិនឲ្យចាញ់ទេអាប្តីគាត់អាក្រក់អីមិនក៏គាត់សរសើរថាល្អអញ្ចឹងដែរដើម្បីកុំឲ្យចាញ់គេនោះតាខ្ញុំនេះអញ្ចេះណាអញ្ចេះអញ្ចេះអញ្ចឹងដែរតែបើបាននិយាយណាផ្ដើមថាតាមកអាក្រក់អញ្ចេះអាប្តីឯងមិនអាក្រក់អញ្ចឹងក៏ខំទៅកោះអារឿងអាក្រក់យកមកអួនគេវិញដែរកុំឲ្យចាញ់គេនោះគឺតែតាមគ្នាអញ្ចឹងទៅមកតបជួបទេធ្លាប់បានដែលស្មាជួបឃើញអញ្ចឹងទៅហ្មងបានថានោះហ្នឹងណាដែលថាហ្នឹងមិនមែនលើកមករឿងនិទានប្រឌិតទេគឺថាឃើញអញ្ចឹងទៅហ្មងបើបានតែយាយណាគាត់ផ្ដើមនិយាយទៅតាខ្ញុំល្អអញ្ចេះអញ្ចោះអញ្ចេះហ្នឹងគឺថាយាយមួយទៀតក៏ខ្លាចអន់នោះគាត់ខំលើកប្តីគាត់ឲ្យល្អដែរតែប្តីគាត់អត់អញ្ចឹងទេផ្សេងទេដល់តែយាយខ្លះគាត់អត់ចេះផ្អែមប្តីទេគឺគាត់ថាអូប្តីខ្ញុំអាក្រក់ណាស់អញ្ចេះអញ្ចោះអីចឹងទៅបកែជក់បកែផឹកអីអញ្ចេះអញ្ចោះយាយមួយទៀតប្តីមិនអញ្ចឹងគឺថាគាត់ខំទាញប្តីអញ្ចឹងដែរមនុស្សឲ្យតាមគ្នាអញ្ចឹងវាមិនទាំងអស់ទេណាប៉ុន្តែថាព្រមានមានតាមគ្នាអញ្ចឹងហើយតាមគ្នានឹងហើយដែលថារឿងវាមិនសូវស្រួលរឿងមិនសូវស្រួលអញ្ចឹងប៉ុណ្ណឹងដែលចោទីធម្មកថាផងជាការដាស់តឿនផងក៏ជាការនិយាយរឿងពិតមកប្រាប់ផងកុំឲ្យយើងលងលើយទៅតែរឿងណាវែងឆ្ងាយបិទភ្នែករកសុកងាកមកក្រោយចោលយកកាបូបអស់នោះមិនស្រួលទេបាត់សុកឥឡូវនោះហើយអញ្ចឹងមកខ្ញុំបណ្ដាខ្ញុំចូលចិត្តយកអារឿងណាដែលកំពុងកើតយកមកដាស់តឿនសតិសម្បញ្ញៈយើងទាំងបុរសទាំងស្ត្រីទាំងក្មេងទាំងចាស់ថាសតិជាបឋមប្រធានបាត់សតិបាត់បញ្ញាការគិតគឺធ្លាក់ក្នុងការធ្វើជាឈ្នន់ឲ្យគេជន់ឡើងហើយធ្វើខ្លួនឲ្យទៅជាទេសៈរបស់គេហើយកុំរកព្រះនិព្វានបើគ្រាន់តែសេចក្តីសុខផ្លូវចិត្តបច្ចុប្បន្នមិនទាំងច្បាស់លាស់ផងតើព្រះនិព្វាននឹងច្បាស់លាស់ដោយបដិចិត្តចេតសិករូបនិព្វានច្បាស់យ៉ាងដូចម្ដេចបើគ្រាន់តែខ្លួនឯង ឈរនៅក្នុងកន្លែងណាមិនទាំងដឹងផងនោះតើនឹងមានបញ្ញាឯណាទៅពិចារណាអំពីទុក្ខអរិយសច្ចៈបានបើគ្រាន់តែជាប់បំណុលគេមិនដឹងថាធ្វើម៉េចដោះបំណុលគេបានផងនោះកូនស្លាប់ចោលមិនដឹងថាត្រូវធ្វើចិត្តរបៀបម៉េចម្ដាយឪពុកឬក៏មនុស្សជាទីស្រឡាញ់ពេញចិត្តនារីប្រត់ប្រាស់ចោលមិនចាំដឹងថាត្រូវធ្វើខ្លួនរបៀបម៉េចផងតើតែធ្វើខ្លួនដើម្បីទៅព្រះនិព្វានដូចម្ដេចបានមនុស្សយើងណាស់តែធ្វើក្រំបើប្រឡងទី1មិនជាប់ផងមកចង់ប្រឡងទី12វាជាប់ឲ្យរបៀបណាយើងគិតអញ្ចឹងទៅមើលណាជាប់បក្រំតែធោឬក៏តែជីវិតដែលត្រូវរស់នៅក្នុងប្រចាំថ្ងៃមិនទាំងចេះធ្វើឲ្យស្គាល់ឲ្យស្រាលឲ្យស្ដើងដោយសេចក្តីទុកផងតើនឹងទៅរំលឹកទុកក្នុងវត្តដាក់បានដូចម្ដេចដល់បានណាចាប់បានប៉ុណ្ណឹងទៅចោយកទៅហើយតាមពិតម្នាក់ម្នាក់ចង់សុំទឹកមុនទេប៉ុន្តែដល់ទៅជួបព្រះអង្គទៅក៏តែចេះតែធ្វើស្ដាប់អញ្ចឹងទៅអតែចប់អង្គទៅផ្ទះដូចតែគ្នានឹងនឹងណាមែនទេណាលោកណាដើម្បីស្ដាប់ខ្លះទៅយកទៅប្រើប្រព្រឹត្តខ្លះទៅដើម្បីជាប្រយោជន៍ក៏ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាងវែងតងរៀនទៅយ៉ាងធម្មទេសនំទេសេសាមិនេះធម្មវិសេសទេសនាសម្ដែងដោយខ្ញុំបុគ្គលណាស្មារភាពកសន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាន់។